ជើងស្ពឹកស្ពឹកហើយកាហាយហ្មងកាហាយបាត់ជើងយើងទាំងសងខាងទាំងសងខាងទាំងសងខាងស្ពឹកកាហាយហើយទៅពេលវាឈឺម្ដងតែសៃដូចលោតចឹងលើតុបតុបតុបក៏ឈឺទ្រាំអត់បានទេចឹងនៅពេលដែលងាកមកប្រើជាមួយនឹងវិហុបរបស់យើងលោកពូប្រើរយៈពេលប្រហែលដែលដឹងលទ្ធផលបងប្រើអស់10គ្រាប់10គ្រាប់ហ្នឹងហើយ10គ្រាប់ហើយមកមកប្រទេសហ្នឹងបាត់កាហាយជើងហ្មងបាត់កាហាយបាត់កាហាយមុនគេបាត់កាហាយមុនគេព្រោះតែស្ពឹកវានៅស្ពឹកដែរប៉ុន្តែកាហាយបាត់មុនគេហ្មងបាទបាត់ដល់ហើយពាក់បាយជើងបាត់តាពាក់មិនកោតទេថាកាហាយពាក់មិនកោតហ្មងហើយនៅក្នុងបាត់ជើងនេះដល់ឥឡូវមានតែពាក់បាត់តាសាក់មើលចង់ដឹងមួយថ្ងៃមើលអត់អីអត់អីអត់អីបាត់កាហាយពីដើមនៅពាក់តាហ្នឹងក៏កាដៅកាហាយដែរឥឡូវអត់តែបាត់ឈឹងហ្មងបាទខ្ញុំថាហើយមានកម្លាំងមានកំហែងជិតចាប់ដើមដងតិចដងតិចអស់មកកញ្ចប់ទៅណាមានកម្លាំងដូចដើមវិញឥឡូវនេះខ្ញុំបានខ្ញុំថាខ្ញុំត្រូវនឹងខ្ញុំអល់ហ្មងនឹងខ្ញុំអល់គ្រប់គ្នាថាបាទកន្លងទៅនឹងមានបញ្ហាសុខភាពអ្វីដែរបាទខ្ញុំកាហាយជើងគ្រូកាហាយដើរអត់បានពាក់ស្រោមជើងពាក់បៃជើងចឹងអត់កើតទៅអាចបៃជើងទន់ទន់ណូបាទទៅពាក់អាហ្នឹងបានកើតត្រាំទឹកគ្រូត្រាំទឹកកាហាយត្រាំប៉ះគ្នាចឹងអត់បានទេដាក់ស្អីណោអោបចេះជើងដាក់ណោអោបលើណោអោបដើរកើតបាទណាមានក្តៅកាហាយមកជើងកាហាយហ្មងគ្រូកាហាយបាទហើយធំអត់បានណាអូអញ្ចឹងបានថាពាក់ស្បែកជើងអត់បានទេកើតគ្រូអត់កើតអញ្ចឹងនំមីងពិបាកធ្វើការធ្វើដំណើរទេសម្រាប់ស្បែកជើងពាក់អត់កើតចាពិបាកគ្រូអត់ដើរដើរទៅណាទេខ្ញុំខ្វិន4ខែហើយគ្រូខ្ញុំអត់ទៅណារួចទេបាទកាយក្រៅពីកាយបាត់ជើងមានឈឺទៅណាទៀតទេអឺក្បាលជង្គង់ក៏ឈឺដែរគ្រូក្បាលជង្គង់ក៏ឈឺដែរពិបាកអោនងើបមែនចាអញ្ចឹងដើរកើតផងនោះគ្រូតើលេបឆ្នាំទៅឥឡូវអត់អីទេធម្មតាដើរបានងាយហាត់ប្រាណជាមែនជាមែនខ្ញុំសុខចិត្តណាស់គ្រូមែនតែអស់លុយខ្ញុំអត់គិតខ្ញុំគិតរឿងជាបាទនេះជាអារម្មណ៍ពិតរបស់អ្នកមីងដែលបានស្គាល់អារម្មណ៍ពិតបងអូក្មួយខ្ញុំអត់ភូតកុហកទេគឺជាមែនចាបាទដោយសារតែយើងឈឺពិតអីឈឺមែនគ្រូខ្ញុំឈឺមែនណាសួរអ្នកស្រុកចិត្តដឹងអីតើបញ្ហាកាពះពវៀនវាចេះចុកណាហើយជើងថាជើងគេជើងចេះចុករហូតហើយឈើអាម្រាមជើងឡើងផ្សាហ្មងណាចាចុកបែកមិនវិញខ្លះដែរអ្នកមីងចុកខ្លាំងណាកូនតាអ្នកធ្លាប់ចុកបណ្ដឹងអូចុកលក្ខណៈថាឈឺឈឺហ្មងកូនឈឺហើយអាស្មាយើងនេះសឹងតែចង់អាលេះឈឺឡើងនេះហ្មងឡើងក្តៅក្តៅស្មាចាខ្ញុំកកផងអីផងចុះជង្គង់វិញអ្នកមីងជង្គង់ដូចគ្នាជង្គង់ឈឺដូចគ្នាចាអូចុះអ្នកមីងថាឈឺបាត់ដៃបាត់ជើងហ្នឹងមិនវិញបាត់ដៃសូវអីបាត់ជើងខ្លាំងអូបាត់ជើងជើងខ្លាំងហ្មងចាវាចុកមិនវិញអ្នកមីងវាចុកឈឺផ្សាក្តៅហ្មងណាគ្រូម្រាមជើងកញ្ញាំជើងយើងនឹងឈឺហ្មងឈឺចុកហ្មងចាអូចុកជាប្រចាំឬក៏មិនដែរជាប្រចាំហ្មងអូជាប្រចាំហ្មងអុយគក់អង្គុយអីសោះហើយក្រោយពេលបានប្រើប្រាស់ជាមួយនឹងវាហូបហើយតើអ្នកមីងចាប់ដើមប្រើបានប្រមាណប្រទេសចាប់ដើមដឹងតែខ្លួនឯងបានធូរមកចិត្តអស់ពីប្រអប់ហ្នឹងចិត្តអស់ពីប្រអប់ចាចាធូរលើបញ្ហាខ្លះដែរនេះធូរទាំងអស់ធូរទាំងអស់ជើងចាជើងអាពវិនកាពះក៏អត់សូវចុកទេអូធម្មតាវិញហើយហើយបាត់ជើងអីក៏នេះដែរខណៈវាឈឺម្រាមតិចទេធម្មតាណាវាអត់តាន់ដាច់ចាហ្នឹងហើយអរគុណហើយអ្នកគ្រូអើយនិយាយតាមផងអរគុណមែនតើដែលបានឆ្នាំហ្នឹងណាជួយខ្ញុំជាជើងចុកខ្ញុំបានគេងខ្ញុំបានគេងកូនទៅ2ថ្ងៃអត់ចង់បោកបង់តាតើទៅលោកគ្រូតែមកទៅ
ភាសាប្រាប់តែខ្ញុំមើលក្រដាស់ទៅបានថាអូខ្ញុំច្របងធ្វើទុកចឹងខ្ញុំប្រឹងហូបចាពេលហ្នឹងគាត់ថាបោះបងទៀតដែរទេនៅពេលដែលញ៉ាំធ្វើទុកហើយចាបងបងតាចាពេលដល់ពេលលោកគ្រូភាសាជាមួយទៅតេមកសួរទៅដោយថាមានទំនុកចិត្តដោយថាយើងឈឺគាត់ព្យាបាលយើងគាត់ចង់ដឹងណាខ្ញុំអរអរគុណដែលលោកគ្រូសួរសុខទុក្ខខ្ញុំខ្ញុំអរគុណច្រើនហើយផ្លាយពីផលិតផលលើកមុនទេចាផ្លាយផ្លាយអ្នកគ្រូផ្លាយច្រើនចាពួកគេមុនទិញគេមុនគេអត់ឲ្យសួរយើងចឹងទេគេឲ្យតែយើងមកទិញហើយយកឲ្យយើងហើយគេអត់មានសួរតែឥឡូវមិនអត់សោះខ្ញុំមានអាការៈដូចជាក្កែះពវៀនលមូឆ្អល់ញាត់ចុងទាំងហើមអញ្ចឹងទៅហើយនឹងជើងឈឺហើយក្តៅចាចាទាំងសងខាងក្តៅចាក់និយាយទៅមិនត្រឹមចាក់ធម្មតាចាក់រហូតដល់ពើតដូចយើងខ្ទួយតិចអញ្ចឹងចាអញ្ចឹងឯងដល់ពេលអញ្ចឹងទៅខ្ញុំក៏ព្យាយាមហៅថ្នាំព្យាបាលដែរតែវាអត់គ្រាន់គ្រាន់បានមកអន់មកអន់អញ្ចឹងទៅដល់ពេលខ្ញុំអោសមើលទូរស័ព្ទហ្នឹងក៏ឃើញទិញលេបសាកទៅដល់ពេលសាកបាន2 10គ្រាប់បានខ្ញុំបាត់ដូចអត់ដឹងខ្លួនអញ្ចឹងហ្មងអូត្រឹមតែ12គ្រាប់ទេចា12គ្រាប់បាត់អត់ដឹងខ្លួនហ្មងអញ្ចឹងអាការៈដែលអ្នកបងឈឺខ្លាំងជាងគេទៅលើបាតជើងហ្នឹងក្តៅក្តៅឈឺក្បាលជង្គង់ឈឺនិយាយមកសពខ្លួនហ្មងឈឺហ្មងអូអញ្ចឹងពេញមកតួខ្លួនចាពេញមកតួខ្លួនឈឺក្តៅចាក់ខាងណាក៏ចាក់ដែរបើនិយាយទៅចាក់វិញមិនមែនធ្វើតែជើងទេសំបីតែខ្លួនហ្នឹងក៏ចាក់ដែរចាចាមានអាការៈនឹងរយៈពេលប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរហើយខ្ញុំយូរហើយតាំងពីកូនខ្ញុំ7ខែរហូតដល់កូនខ្ញុំ5 10ឆ្នាំហើយអូអញ្ចឹងជាង10ឆ្នាំហើយចាជាង10ឆ្នាំហើយទទួលយើងនោមញើកទៀតតិចនោមតិចនោមតម្រងនោមធ្វើទុកដែរចាធ្វើទុកកម្រងនោមកប៉ាស់ពវៀនឈឺក្តៅក្ហាយក្ហល់ជើងដៃអញ្ចឹងហ្មងបាទចាគ្រប់សពតែម្ដងហើយជាង10ឆ្នាំជាង10ឆ្នាំហើយលោកគ្រូអាខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់ដែលមានអាការៈដូចខ្ញុំអញ្ចឹងលមូលឆ្អល់ក្តៅចាក់ជើងចាក់ដៃអញ្ចឹងបងប្អូនភាសាឆ្នាំវិហូបនេះទៅច្បាស់ជាជីហើយចាច្បាស់ជាជីហើយខ្ញុំអត់មានកុហកហើយគេអត់មានមជួលខ្ញុំអីឲ្យខ្ញុំនិយាយទៅគេជួលលួយជួលកាក់អីថាខ្ញុំជាខ្ញុំអត់ជាថាគេជួលថាឲ្យជាទៅអីអត់ទេគឺជាចាជាមែនតើជាមែនតើការពិតចាការពិតឈឺមែនតើជាមែនតើ